បាទប្រិមត្តទូរទស្សនិកជនជាទីគោរពដូចយើងដឹងនៅថ្ងៃនេះគឺបានបើកបវិសនកម្មទូទាំងប្រទេសទោះបីជាមានការគម្រាមកំហែងពីអូមីក្រុងដែលមានការរកឃើញករណីថ្មីក៏ដោយក៏ប៉ុន្តែគ្រប់គ្រឹះស្ថានរដ្ឋទាំងអស់គឺបានបើកដំណើរការហើយថ្ងៃនេះអាដាមមន្ត្រីសភាចារហុងជួនណរ៉នរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានអញ្ជើញមកបើកបវិសនកម្មនៅសាកលវិទ្យាល័យជាតិបាត់ដំបងអាដាមខ្ញុំបាទចង់បានប្រសាសន៍ជារួមរបស់អាដាមបន្ទាប់ពីបានបើកបវិសនកម្មមកព្រឹកនេះជាទស្សនៈរបស់អាដាមនៅក្នុងបរិការបច្ចុប្បន្នហ្នឹងអាដាមមិនចង់មានប្រសាសន៍អីជាពិសេសទៅដល់បងប្អូនដែលគាត់នឹងត្រូវចូលរៀនបាទបាទសូមអរគុណក៏នៅពេលបច្ចុប្បន្ននេះយើងឃើញថាកម្ពុជាយើងក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីជូហ៊ុនសែនយើងបានប្រយុទ្ធប្រឆាំងប្រកបដោយប្រសិទ្ធភាពជាមួយនឹងជំងឺ Covid តាមរយៈការចាក់វ៉ាក់សាំងហើយការបង្ការដើម្បីភាពស្មនៅក្នុងសហគមន៍អញ្ចឹងដូច្នេះដោយសម្រេចបានអត្រាចាក់វ៉ាក់សាំងជាង 90% យើងឃើញថាកម្ពុជាអាចបើកដំណើរការសេដ្ឋកិច្ចនិងសង្គមឡើងវិញហើយថ្មីៗនេះទីសោតក្រសួងក៏បានរៀបចំឲ្យមានការប្រឡងសញ្ញាបត្រមជ្ឈមសត្វទិយភូមិហើយសិស្សដែលមានជំងឺ Covid ហើយក៏អាចចូលប្រឡងបាននោះមានចំនួន3នាក់ដោយឡែកអ្នកដែលឆ្លងនៅក្នុងសហគមន៍មានតែម្នាក់ហើយយ៉ាងវិញទៀតគឺនៅពេលក្នុងដំណាក់កាលកំណែយើងក៏បានប្រមូលគ្រូជាង 8,000 នាក់ទៅកែទៅសិលកិច្ចការយើងឃើញថាហើយក៏បានធ្វើតេស្តជាប្រចាំក្នុងនោះគឺមានគ្រូតែ8នាក់គត់ដែលឈឺមានន័យថា8នាក់ក្នុងចំណោម 8,000 នាក់គឺពលគឺស្មើនឹង 0.1% មានន័យថាគឺការឆ្លងក្នុងសហគមន៍មានកម្រិតមួយទៀតបាទក៏ប៉ុន្តែជាកាប់ណាស់គឺនៅពេលបច្ចុប្បន្ននេះយើងឃើញថាក៏មានមេរោគបំផ្លាញថ្មីអូមីក្រុងក៏ឆ្លងចូលសហគមន៍ជាបណ្ដាបណ្ដាដូច្នេះតាមនាមក្រសួងអប់រំយុវជននិងកីឡាខ្ញុំសូមអំពាវនាវសូមឲ្យសិស្សានុសិស្សបុគ្គលិកសិក្សាក៏ដូចជាមាតាបិតាបន្តការប្រុងប្រយ័ត្នហើយបន្តការបង្រៀនតាមបណ្ដុំតូចតូចបាទនៅក្នុងថ្នាក់រៀនដែលមិនលើសពី20-25នាក់បាទជាបឋមគឺយើងក្រសួងចង់ពិនិត្យឡើងវិញនៅចំនួននេះក៏ប៉ុន្តែប្រឈមមុខជាមួយនឹងមេរោគថ្មីនេះគឺយើងត្រូវការពេលវេលាដើម្បីវាតម្លៃជាមុនបាទហើយជាការពិតណាស់ដោយសារតែនៅពេលបច្ចុប្បន្ននេះចំនួនអ្នកដែលឆ្លងក្នុងសហគមន៍មាន 0.1% ដូច្នេះហើយបានជាក្រសួងស្នើសុំទៅសម្ដេចជួយនយោបាយរដ្ឋដើម្បីបើកថ្នាក់មតិសិក្សាអាយុ3ឆ្នាំនិង4ឆ្នាំឡើងវិញផងដែរបាទអាដាមចង់មានប្រសាសន៍អីទៅកាន់លោកឪពុកអ្នកម្ដាយអាណាព្យាបាលដែលពួកគាត់ជាអ្នកឃុំក្រងមុនពេលបងប្អូនទៅរៀនបាទខ្ញុំសូមអំពាវនាវសូមឲ្យមេដាបិតានិងអាណាព្យាបាលរបស់សាសនសិស្សក៏ដូចជានិស្សិតទាំងអស់បាទបន្តយកចិត្តទុកដាក់ចំពោះសុខភាពជាពិសេសគឺពាក់ម៉ាស់ជាប្រចាំហើយលាងដៃជាប្រចាំរក្សានៅអនាម័យដើម្បីឲ្យសុខភាពរាងកាយផងជាពិសេសគឺការធ្វើតេស្តគឺថាប្រសិនបើមានលទ្ធភាពគឺការធ្វើតេស្តរហ័សដើម្បីឲ្យដឹងឲ្យបានមុនពីការឆ្លងនេះបាទជាពិសេសគឺស្នើសុំឲ្យគឺស្ថានសិក្សាទាំងអស់បាទត្រូវមានសម្ភារៈក៏ដូចជាលើកកម្ពស់នៅសុខភាពអនាម័យហើយនឹងត្រូវធ្វើតេស្តជាប្រចាំដើម្បីការពារទុកជាមុននៅជំងឺ Covid នេះសូមបញ្ជាក់ថាខ្ញុំបានជួបសម្ភាសជាមួយនឹងឯកឧត្តមរដ្ឋមន្ត្រីនៅសាកលវិទ្យាល័យជាតិបាត់ដំបងដែលនៅថ្ងៃនេះគឺបើកបវិសនកម្មហើយដែលមាននិស្សិតថ្មីប្រមាណជាជាង 2,000 នាក់ឯណោះបានចុះឈ្មោះសិក្សានៅក្នុងសាកលវិទ្យាល័យមួយនេះខ្ញុំរេនរតនៈ PNN ធ្វើសេចក្តីរាយការណ៍ពីខេត្តបាត់ដំបង